ការលើកឡើងរបស់ប្រជាពលរដ្ឋដែលលោកបានលើកឡើងថាការដ្ឋានបូមខ្សាច់មួយកន្លែងដែលស្ថិតនៅក្នុងភូមិដូនសយកំពុងតែធ្វើឲ្យប៉ះពាល់បរិស្ថានធ្ងន់ធ្ងរក្រុមអ្នកភូមិកាលពីពេលថ្មីថ្មីនេះបានចោទប្រកាន់ការដ្ឋានបូមខ្សាច់មួយកន្លែងដែលមានទីតាំងនៅក្នុងភូមិដូនសយឃុំថ្មីស្រុកទឹកឈូថាកំពុងតែបំផ្លាញផ្លូវសាធារណៈនិងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថានបើយោងតាមសេចក្តីការពីប្រជាពលរដ្ឋបានឲ្យដឹងថាផ្លូវលំជាច្រើនខ្សែត្រូវបានបំផ្លាញคล้ายទៅជាជង្ហុកភក់និងដីហុយទ្រលំនៅពេលរាំងដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពប្រជាពលរដ្ឋដែលរស់នៅសងខាងផ្លូវលើសពីនេះក៏ត្រូវបានគេដឹងផងដែរថាប្រភពទឹកក៏រងការបំផ្លាញផងដែរហើយច្រាំងបានបាក់ជាបន្តបន្ទាប់ដែលពេលខ្លះបានស្រូបទាញដីធ្លីរបស់អ្នកភូមិដែលនៅក្បែរនោះទៅជាមួយទៀតផងម្ចាស់ការដ្ឋានដែលរងការរិះគន់នេះគឺលោកកៅចន្ទរាហើយតិចมันអាចសុំការបំភ្លឺបានទេនេះព្រឹកមិញនេះក៏ប៉ុន្តែបើទោះបីជាដូច្នេះក្តីលោកច័ន្ទវណ្ណាដែលជាប្រធានមន្ត្រីធនធានទឹកនិងអតុនិយមបានប្រាប់ ANN ឲ្យដឹងថាលោកនឹងចាត់កម្លាំងជំនាញឲ្យចុះទៅត្រួតពិនិត្យដើម្បីរកមើលផលប៉ះពាល់ជាក់ស្ដែង